សកកម្មគួរទ្វារវិនិយោគិនជប៉ុនមកបណ្ដាក់ទុននៅកម្ពុជាបន្ថែមកាន់តែមានការរីកចម្រើន We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកជំនួបផ្គូផ្គងធុរកិច្ចនៅទីស្នាក់ការកណ្ដាលនៃអង្គការពាណិជ្ជកម្មក្រៅប្រទេសរបស់ជប៉ុនហៅកាត់ថាជិតត្រូក្នុងគោលបំណងផ្សារភ្ជាប់ទំនាក់ទំនងសហគមន៍ធុរកិច្ចទាំងពីរឲ្យកាន់តែស្អិតល្មួតបន្ថែមមួយកម្រិតទៀតនិងក៏ជាបេសកកម្មគូទ្វារវិនិយោគរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាកម្មវិធីនេះក៏មានការចូលរួមពីឯកឧត្តមសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាមួយនឹងតំណាងសហគ្រាសជប៉ុនធំៗជាច្រើនជាស្ដាយសហគ្រាសដែលបានចូលរួមក្នុងជំនួបគូផ្គងក្នុងឱកាសនេះសពសង្ឃតែជាសហគ្រាសដែលបានចូលរួមក្នុងសិក្ខាសាលាវិនិយោគកម្ពុជាឆ្នាំ2023ដែលបានប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី19ខែធ្នូឆ្នាំ2023នៅទីក្រុងតូក្យូនៅក្នុងឱកាសនោះដែរឯកឧត្តមសុនចន្ទថុលក៏បានបង្ហាញអំពីក្តីសង្ឃឹមយ៉ាងមុតមាំថាវិស័យឯកជនដែលបានចូលរួមនិងខិតខំក្តាប់ជាប់នៅឱកាសមាសពេជ្រនេះសម្ដែងតេទៀងសហគ្រាសដែលមានវត្តមានឲ្យមកបណ្ដាក់ទុនវិនិយោគនៅលើទឹកដីកម្ពុជាជារួមក្រុមហ៊ុនដែលបានចូលរួមក្នុងជំនួបគូផ្គងខាងលើគឺសុទ្ធសឹងតែជាក្រុមហ៊ុនដែលបាននឹងកំពុងបណ្ដាក់ទុនវិនិយោគលើវិស័យភស្តុភារកម្មកំពុងនសាលលុយមីញោមកសិកម្មនិងកសិឧស្សាហកម្មឱសថនិងព័ត៌មានវិទ្យានិងសារគមនាគមន៍ផងដែរ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក